ជាសូមអនុញ្ញាតគោរពនឹងជំរាបសួរប្រិមត្តទូរទស្សនិកជនជាទីគោរពស្វាគមន៍មកអ្នកមកកាន់កម្មវិធីផ្សាយរបស់ CNC នៅក្នុងកម្មវិធីព័ត៌មានសេដ្ឋកិច្ចយប់នេះឬក៏ Business Prime Time ដែលកម្មវិធីរបស់យើងគឺលោកអ្នកតែងតែបានទស្សនាជារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8រហូតដល់ម៉ោង 8:30 នាទីហើយកម្មវិធីនេះគឺតែងតែនាំមកជូនលោកអ្នកនៅព័ត៌មានសេដ្ឋកិច្ចសំខាន់សំខាន់រួមជាមួយនឹងបទវិភាគនិងបទយកាដែលបង្ហាញអំពីតម្លៃនៃសេដ្ឋកិច្ចក៏ដូចជាអ្វីដែលលោកអ្នកអាចជ្រួតជ្រាបពីសេដ្ឋកិច្ចផងដែរហើយផ្ដើមជាដំបូងនេះសូមអញ្ជើញលោកអ្នកទៅទស្សនានៅព័ត៌មានសេដ្ឋកិច្ចជាតិនិងអន្តរជាតិសំខាន់សំខាន់សម្រាប់ថ្ងៃនេះក្រុមហ៊ុនសបាយ Digital សម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅកម្មវិធីទូរស័ព្ទប្រឡំលោកសបាយ Innovel ដែលជាកម្មវិធីអានរឿងប្រឡំលោកនៅតាមប្រព័ន្ធ Digital ដូចជាទូរស័ព្ទដៃនិងកុំព្យូទ័រជាដើមលោកជីសិលានាយកប្រតិបត្តិក្រុមហ៊ុនសបាយបានដឹងថានេះជាជំហានថ្មីមួយទៀតរបស់សបាយក្នុងការលើកកម្ពស់ស្នាដៃនិពន្ធរបស់អ្នកនិពន្ធថ្មីថ្មីនិងអ្នកនិពន្ធចំនួនមុនដែលស្នាដៃទាំងនោះត្រូវបានកប់បាត់ក្នុងសង្គ្រាមឬត្រូវបានបំភ្លេចចោលដោយសារតែធ្លាក់ចុះនៃទំលាប់អានក្នុងប្រទេសកម្ពុជាលោកបន្តថាប្រឡោមលោកសបាយគឺជាវេទិកាមួយដែលជំរុញឲ្យអ្នកនិពន្ធចាប់ផ្ដើមបង្កើតស្នាដៃឡើងវិញនិងបានជួយសម្រួលឲ្យអ្នកនិពន្ធនិងអ្នកអានលិខិតចិត្តគ្នាហើយអ្នកទាំងពីរនឹងទទួលបានប្រយោជន៍ពីគ្នាទៅវិញទៅមកលោកខុតសុកភឿនអ្នកគ្រប់គ្រងកម្មវិធីប្រឡោមលោកសបាយបានដឹងថារហូតមកដល់នឹងពេលនេះសបាយបានសម្រិតសម្រាំងប្រឡោមលោកប្រកបដោយគុណភាពរាប់រយរឿងដែលរួមមានប្រភេទមនោសញ្ចេតនាគុណនិយមព្រឺព្រួចស៊ើបអង្កេតនិងរឿងប្រេងល្បីល្បីទាំងខ្មែរនិងបរទេសលោកជំទាវភឿនសក្តារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានបង្ហាញជំហរគាំទ្រយ៉ាងពេញទំហឹងចំពោះកម្មវិធីនេះដែលលោកជំទាវយល់ថានេះគឺជាការរួមចំណែកក្នុងការលើកកម្ពស់ការអាននិងការសរសេរនៅកម្ពុជា